บ่าสวัสดีบังโบนค่ะนะมาโฮบง่ายง่ายจะบาดคือมาโฮบดัดขนมไตรรอบ่าดัดไตรรอบขนมชนังนี่บังโบนคือมีนสกอลล์ไกรมาแดงกับเต้าก็ล่ะไกรให้นางสกอลล์เซอร์บ่าจะดาบเบี้ยต้องนำใบอย่างจับเจียจับชงวยนะบังโบนนะงานนี้พวกยังมีนมาโฮบฮาวทาขนมดัดไตรรอบบ่าไตรรอบนี่บังโบนเนี่ยป่าไตรรอบปีนี้บางปอนป่าป่าดัดคณอไตรรอบให้ตึกไตรป้าเอ็มนั่นไงป่านี้บางยงกันปุ๊กดัดในบางปอนกันปุ๊กดัดแล้วนะกระดับจำดัดป่าป่าดัดเลยติดดัดไตรตัวมันอ่ะลุยตั้งแต่เกิดมาอะไรอย่างบ่าในกดใจกติกดดัดดอดบางปูนนะแต่เนี่ยครัวซานยมเมียนมาโฮปดักน้อไตรรอดตึงไตรป้ายบ่าเราจะดักคอสอจูประเทศขนมอากรมอากรมนี่คือเมียนเครื่องจะดักขนมนึงบางปูนเอาไปจับเชียดเมียนก้อนละไกรเมียนมาแดงเมียนกระเต้าเมียนละกระซ่าจะเราจะดักคอสอเลยเครื่องบอลไปเจงไปหกไปไอเนี่ยบางปูนไทยนั่งตึงไปจองไอจังนะบ่าเอาไปจับเชียดเด้อบางปูนเราก็จะคลานโจเลยบางปอนนะจะคลานโจละจะคลานโจสมทุบบางปอนนะเพราะยำทอดหนึ่งกอดเทอมโฮเปหรือเงยเจ้หนึ่งจังวิอัดเสมอซอสบ้าบางปอนป่าบางปอนนะทับดัดไตรจังไอ้บางปอนมาป่าไตรรอดัดคณอลบ่าเราก็เลยเปล่งช่องเราไปจับเชียร์บางปอนบุกโฮไปตรงเป็นเปล่งช่องง่ายยังเรียลือไตรลืมโฮไปลือลายจังนะบางปอนดำไปจับเจียดไปกัดทมคลันส์อาบไอ้จังงดนะบ่าวจากดาวเวตันดำไปจับเจียดบางบุญเขินยังไงบ่าวเขินยังไงบ่าวเรากรอบไปบางบุญกรอบสันนัยบ่าวเราจะดักน้องชนางนำมาเรากรอบจะเบอร์ปีใบเนี่ยตีเทียบบางบุญนะอันใดยืนจับประเดิมเลี้ยเครื่องเลี้ยยืนยอไตรไอหนึ่งขนมนั้นเลี้ยเครื่องเลี้ยยืนดาวเวียขนมชนางจังนะบางบุญบ่าวในโปรดึงจะไปบำเพ็ญน้อยยำกัดเทิมโฮดึงจะโปรกลายจะประวัลยำก่อถอดจังก็นะนึกคืนเงียนตุสับไว้กำบราตุไตถอดมือมองกลองไม้กลองแจยังก็นะจะดัดติยงเจติยงเจยังตึบดัดมอนเฮ้ยบรรดาหยำหมดตอนบองก็ทั่วเฮ้ยเราหมดดัดไตรรอจมวยดีจมวยขนมดองบำเพ็ญตึบไตรไปมาดองบางแค่นี้เราจึงกรอบสั้นบางปูนจะมือเราบางปูนเราจึงบกจะได้ได้ตึกไตรไปบ่าไปยกไปบ่าหนุ่มในหนุ่มก็จับตูสับทอดด้วยบางปูนอะไรกูหนุ่มมาเคลียร์นี่ดัดไตรขนมบ่าดัดไตรรอกขนมตึกไตรไปบ่าเรามันจึงมาแล้วบางปูนเคยจะมาเลยเยอะเงียบไปยังไงจบการเงียบบอมปอนเราเป็นจังจบอัดบานเลยมาเราไล่จบจมกาพองกูพองเราเป็นจังจบยำกระเทียมหัวปีจบไปน้ำเนื้อเคลียนเป็นเมียนซัดชิลไซได้เป็นตะกร้อตาจังดอกไตรมาดองกว่าไปตะลอนไปยังบอมปอนดัดไตรขนมติยงก็ดัดขนมไตรรอดหายนางทวดติดไตรไปแอมโฮมาดามเมียนมันโลไม่ได้จังนะเมียนสไปยังจังเต่าโลแบบครอบความโปร่งเลยยังกระโปรงบกเครื่องติดไตรไปแอมยังบกได้บางโปร่งมาในสไตล์เนี่ยเอาบกจะชอบบกไอ้แบบบกสไตล์ได้บางโปร่งติดไตรไปแอมมาเนี่ยตอนเคยดักเคยดักกระเอาเลยพี่ลูกมันเด็กเติมจะได้ยังมาให้เราเคยเนี่ยมาคนเดินเจ๊เคยบางคนชาวบ้านเนี่ยได้แต่งก็เลยได้ยังมาอ๋อแบบนั้นเลยแต่เขาดาวแต่ดาวเรียนนะงานแต่ดาวเรียนเมื่อเรียนแต่รอบพ่อผมแต่ทำเจ็ดบ่อยยังจ้ะเบอร์ลูกแดงที่เอามาที่นั่งที่ตะเจ๊จีหลอบอ๋อบ่สดาจะฮู้เป็นหยังอ๋อจังสดาบ่จะฮู้บ่บ่อ๋อต้องสดาวนี่บ่เ
ដែលយើងឆ្កឹះចេញដាក់ចានបងប្អូនទឹកត្រីប៉ែមទៀតបុកយើងបុកហើយយើងចេញដាក់ចានមកបាននេះបងប្អូនយកបានអាចារ្យចាំឆាន់នេះអញមិនបានអញមិនតាមពីនេះប៉ុណ្ណេះអូយអត់ទៅត្រីកោះកងនឹងដាក់អំបិលច្រើនពេកតែឡើយយើងបកខ្ទឹមចូលបងប្អូនបាទបកខ្ទឹមចូលបុកវាទៀតអញ្ចឹងណាបាទមកយកបុកខ្ទឹមបងប្អូនខ្ទឹមហ្នឹងខ្ទឹមចូលអត់ច្បាស់សោះច្បាស់បងប្អូនប្រយោគថតពីយប់ហើយនឹងក៏ធ្វើមកពីយប់កន្លះចប់វល់ពីថ្ងៃទៅចំការទៅហើយអញ្ចឹងខ្ញុំឃើញក៏មានត្រីរស់ពីរអញ្ចឹងក៏ថតទៅទុកមើលបាទតែកទេសបងប្អូនណាខ្លះគេដុតត្រីជាមួយទយងជេខ្លះគេដុតជាមួយប្លែផ្សេងផ្សេងក៏ថ្ងៃនេះគាត់បងក៏ដុតត្រីរស់ជាមួយខ្នុរមានទឹកត្រីផ្អែមបាទចាំមេសសាយព្រៀងនេះដាវអើយមេឃណោះពពកអាប់អួរឈ្មោះខ្មាញ់ទេវតាប្រទានមេមកលោកូនចៅក្តោណាស់ឆ្នាំតណោស្លាប់អស់ហើយឥឡូវយកមេសុំមេមកអូទេវតាថាអើយអូខេចឹងណាដាវខ្ញុំតាឲ្យមេតាឡូយើងមើលបងប្អូនតោះយើងមើលត្រីដែលយើងដុតមិញឥឡូវឯណាណាណាតែបងប្អូនគិតស្អិនណាបងប្អូនតែឥឡូវឡើងចង់ផុយឲ្យលុយបងប្អូននេះបាទគឺចេញក្លិនជាតិមកបដើបដើបាទនៅបងប្អូនត្រៃចឹងនេះបាត់ត្រៃរស់ហើយខ្នុរចឹងណាបងប្អូនបាទនៅនេះបងប្អូនយើងមើលប្រហែលនាទីទី3 5នាទីយើងឥឡូវយកបើកមកបាទយើងដល់ពេលដែលយើងស្រង់ត្រៃចិនសិនបងប្អូនខ្លាចវាខ្លោចដើម្បីបន្លែខ្នុរយើងស្អិនផុយសិនបើយើងទុកត្រីទៀតខ្លាចវាផុយពេកទេបងប្អូនចាំពិបាកហូបអញ្ចឹងយើងត្រូវស្រង់ត្រីចេញសិនដាក់ចានសិនយើងទុកឲ្យខ្នុរយើងដើម្បីផុយអញ្ចឹងណាបាទយើងស្រង់ដាក់ចានសិនបងប្អូនយើងស្រង់ត្រីរស់ត្រីរស់យើងចោចេញពីឆ្នាំងសិនបាទហើយបន្ទាប់មកយើងទុកតែខ្នុរប្រឡែនៅនៅបានឲ្យវាផុយហើយចាំយើងដាក់ត្រីយើងចូលវិញបាទបើមិនអញ្ចឹងវាលួយអស់ហ្មងយើងពិបាកហូបអញ្ចឹងយើងស្រង់ត្រីយើងចេញសិនមកបាទឥឡូវយើងស្រង់ត្រីយើងចោសិនបាទឥឡូវយើងទុកតែខ្នុរសិនបងប្អូនដើម្បីឲ្យខ្នុរនឹងផុយឥឡូវខ្នុរវាអត់ផុយទេបាទបាទបងប្អូននេះយើងស្រង់ត្រីរស់យើងដាក់ចានសិនអញ្ចឹងណាបាទចាំមើលពី3 5នាទីទៀតចាំឲ្យខ្នុរប្រឡែយើងអីនឹងវាផុយចាំយើងដាក់ត្រីនេះចូលវិញបងប្អូនហ្នឹងឥឡូវយើងទៅលេបមកមើលការធ្វើទឹកត្រីផ្អែមរបស់យើងវិញបាទគ្រប់សមនឹងឥឡូវយើងចូលស្ករចូលមកបាទបាននឹងយើងនេះយើងបានបុកស្តែងបុកអីហើយឥឡូវយើងធ្វើទឹកវាយើងដាក់ទឹកវាមិនដាក់យើងត្រូវដាក់ខ្ទះមួយមកយើងដាក់កសចូលយើងកម្ដៅវាអញ្ចឹងណាដុតទៅវាកម្ដៅអញ្ចឹងទៅបាទនេះបងប្អូននេះបន្លែទឹកត្រីប៉ែមានស្ពៃកញ្ញាញ់ស្ពៃស្រួយនេះបន្លែបងប្អូននេះបន្លែស្ពៃគេហៅថាស្ពៃស្រួយស្ពៃកញ្ញាញ់ណាសម្រាប់យើងធ្វើម្លក់ដុតត្រីរស់ជាមួយជាមួយខ្នុរទឹកត្រីប៉ែមបាញ់ណាបាទនេះអានេះម្លក់នេះម្លក់បាទនេះឆ្ងាញ់បងប្អូនស៊ូស្រាប់អានេះដាំធម្មជាតិខ្លួនឯងណាបងប្អូនបាទអត់ទិញពីផ្សារមកណាបើឡានយើងដាំរបស់ខ្លួនឯងយើងហូបរបស់ខ្លួនឯងបាទនេះបងប្អូននេះត្រីដែលយើងស្រង់ចេញពីឆ្នាំងមិញបងប្អូននេះបន្លែស្ពៃបងប្អូនបន្លែស្ពៃហើយនឹងត្រីរស់ដែលយើងត្រៀមដុតជាមួយបន្លែខ្នុរណាហើយនេះគ្រឿងនេះទឹកត្រីនេះក៏ស្រីដៃយើងបុកហើយណាបាទនេះត្រីយើងស្រង់ចេញពីឆ្នាំងបើយើងទុកយូរខ្លះលួយតម្រំតែបន្លែឲ្យលួយអញ្ចឹងអាត្រីនេះវាលួយហួសហេតុអញ្ចឹងយើងពិបាកហូបខ្លាចវាលួយជ្រុលណាបាទអញ្ចឹងយើងស្រង់វាទុកម្លែសិនបាទបងៗឃើញនេះបាទមានបន្លែផ្ទប់ជាមួយទឹកត្រីផ្អែមដុតត្រីរស់ខ្នុរទឹកត្រីផ្អែមបាទនេះទឹកគ្រឿងត្រូវនៅបងប្អូនឃើញ
តែសាយកឲ្យបាទខ្ញុំឈួលពេលប្រុសភ្លើងភ្លើងពូក៏ភ្លើងបានភ្លឹកដែរអញ្ចឹងខ្ញុំផនចែយើងឡាយជប់រវល់អញ្ចឹងយើងឲ្យដៃការងារយើងធ្វើហូបយកបដ ாய் បាទខ្យល់ពូនឲ្យយើងត្រៀមធ្វើទឹកត្រីប៉ែមបាទយើងកោវឹកឆ្កលឲ្យដាក់ខ្ទឹមចូលបាទអូថ្ងៃនឹងភ្លៀងទេបងប្អូនណាចូលឆ្នាំហើយអញ្ចឹងនេះអានោះយើងទៅបឹកឆ្កលបន្លែបាទក៏ខ្រលបែផុយអីគេធ្វើទឹកត្រីប៉ែមអញ្ចឹងទៅដើម្បីធ្វើឲ្យវាជាប់ជាប់គ្នាអញ្ចឹងទៅដល់ពេលយើងហើយហើយបងប្អូនគ្នាទៅបានហូបមកលឿនតន់ចិត្តអញ្ចឹងបងប្អូនបាទទឹកត្រីប៉ែមយើងត្រូវនេះយើងត្រូវកោវឹកជាមួយស្ករយើងដាក់ទឹមហើយយើងពងវាក៏ហមគូពងក្រោយអញ្ចឹងយើងដាក់ទឹកត្រីចូលបាទបងក៏ដាក់ទឹកត្រីចូលណាបាទអូត្រីចូលយ៉ាងទៅបាទយើងកូវឹកកូវឹកអញ្ចឹងទៅវាក៏ហមឲ្យយើងដាក់នេះដាក់ស្ដាយដៃចូលបាទស្ដាយដៃចូលយើងឡាយជប់មកឡាយហូបបាទយើងកូវឹកកូវឹកអញ្ចឹងឲ្យវាក៏ហមពងក្រោយណាបងប្អូនណាអានេះជាធ្វើទឹកត្រីប៉ែមណាបងប្អូនណាតាមភាសាដែលបងប្អូនធ្លាប់ធ្វើទេបាទបងប្អូនធ្វើមកត្រីបងប្អូនចង់បន្ថែមមិនអីមិនតែនេះបងខ្ញុំមិនធ្លាប់ធ្វើគាត់ហូបទេគាត់ដឹងរបស់គាត់អញ្ចឹងណាបាទបាទគោវឹកអញ្ចឹងទៅបាទនេះតែគាត់ធ្លាប់ធ្វើអញ្ចឹងណាបាទគេដាក់បច្ចេកទេសមកបាទដាក់បច្ចេកទេសចូលតិចមកបាទពងខ្សលដែរបងប្អូនអើយបាទពងធ្វើពោប្រដខ្សលវាយប្រដយើងត្រូវដាក់ទឹកក្តៅចូលមកបាទសម្រាប់ដាក់ទឹកជាបងប្អូនយ៉ាប់ហើមពោះរៀបរួចបាទយើងដាក់ទឹកក្តៅមកឬក៏ទឹកសុទ្ធអីចឹងណាបាទយើងដាក់ទឹកជាខ្លាចវាអត់ស្រួលពោះពោះណាខ្សលអីហូបទៅរៀបរួចបន្តែយើងដាក់ទឹកក្តៅឬក៏ដាក់ទឹកសុទ្ធទៅចឹងណាបងប្អូនអានេះគេធ្វើទឹកត្រីប៉ែមហ្នឹងចេញរូបរាងប្រដឲ្យទឹកត្រីប៉ែមនេះបងប្អូនចេញប្រដអីចឹងណាបាទហើយបន្លែយើងប្រហែលជាប្រមាណនាទី2-3នាទីទៀតយើងផុយយើងអាចដាក់ត្រីយើងចូលមកសាទៀតបាទដើម្បីស្អិនបើយើងដាក់ត្រីយើងចូលមកទុកដល់អញ្ចឹងមកខ្លាចវាផុយជ្រុលអញ្ចឹងយើងពិបាកហូបបាទបាទនេះបងប្អូនត្រីរស់ឆ្ងោជាមួយខ្នុរទឹកត្រីប៉ែមនេះបន្លែដែលយើងសម្រាប់ចលក់ក្នុងក្រៅផ្សេងទៀតវាមានស្បៃស្រួយស្បៃសញ្ញាញ់អញ្ចឹងណាបងប្អូននេះបាទមានសឡាប់គ្នាយ៉ាងដែរនេះអានឹងដាំខ្លួនឯងទៅបងប្អូនហ្នឹងយើងទិញគេទៅណាចិត្តខាងក៏ដាំពេលធម្មជាតិយើងទិញគេទៅប្រព័ន្ធនេះបងក៏ទិញគេមកគេដាំរបស់គេអញ្ចឹងគេដាំគេមានចំណាញ់ក្បួយមន់ចូលអញ្ចឹងណាបងប្អូនហ្នឹងបាទមេចាប់មកត្រីរស់អត្រីត្រីធម្មជាតិអានេះចូលចេញពីស្រះណាបងប្អូននេះត្រីនេះបាទតែបន្លែក៏ដាំខ្លួនឯងទៀតវាធម្មជាតិចឹងហ្នឹងបងប្អូនទឹកត្រីក៏ទឹកត្រីប៉ែមរបស់យើងចិត្តបានសម្រាប់ចឹងឥឡូវចិត្តពុះហើយបងប្អូនចាំឲ្យពុះតើយើងងប់លើរោគអញ្ចឹងណាបាទឥឡូវបងប្អូនទឹកត្រីប៉ែមយើងពុះហើយនេះបងប្អូនបាទទឹកត្រីប៉ែមពុះហើយនេះបាទពុះខ្មួលខ្មាត់ដូចយើងមោះស្កោថ្នោតស្កោដូនចឹងបងប្អូនរំងាស់ទឹកថ្នោតទឹកដុកអារមួធ្វើស្កោណាបាទនឹងពុះពុះខ្មួលខ្មាញ់ហ្នឹងបងប្អូនពុះតិចទៀតកើតមែនតើណាឥឡូវកំពុងពុះដើម្បីវាចូលជៀនតិចបងប្អូននេះឃើញទេបាទពុះពុះខ្មួលខ្មាញ់ហ្នឹងឃើញទេនេះទឹកត្រីប៉ែមរបស់យើងហើយចំណែកខាងនោះពុះខ្លាញ់ឈឺឈឺតែប្លែខ្នុលខ្នោះបាទចិត្តបានហូបបានញ៉ាំតិចទៀតបានដែរបងប្អូនហ្នឹងអត់មកពុកកោណាពូខ្មាញ់ចិត្តកើតជារូបរាងណាបាទបងប្អូនថាឡៅខ្នុរយើងឡៃអត់បានប្រែខ្លោចក្រោយខ្លាញ់ខ្លាញ់ច្រើនអីថាប្រែថាឡៅផុយបងប្អូនខ្នុរយើងផុយនេះបងបាទខ្នុរយើងផុយណាប្រែទៅតែអត់បានចាប់អារម្មណ៍បងប្អូនថាឡៅខ្លោចខ្លាញ់បាត់ខ្លួនហើយទៅខ្លាច់ខ្លាច់ទៅដាក់ហើយតែមហូបថ្ងៃនេះគឺមហូបដុតខ្លោត្រីរស់ទឹកត្រីប៉ែមបងប្អូននេះគឺត្រីប៉ែមបងប្អូននេះត្រីប៉ែមនោះគេណា
ឡូវដាក់ដឹកដាក់ស្ករចូលទៀតបាទហើយគេហៅថាផ្អែមបាទអាទឹកត្រីយើងចូលបាទមកអូណែបន្តពីពុះមកយើងត្រាក់ចាក់ទឹកត្រីផ្អែមយើងចូលចានមកបងប្អូនណាទឹកចាយបាទទឹកត្រីយើងទឹកត្រីផ្អែមយើងត្រូវធ្វើបានជាស្រេចជាស្ថាពរបងប្អូនសិនស្រាប់ហ៎បាទយើងរងចាំទៅដាក់ត្រីចូលភាសាទៀតចូលជាមួយខ្នល់ដើម្បីយើងសិនគឺយើងលើកប្រហូបបានទឹកត្រីផ្អែមយើងធ្វើហើយបងប្អូនបាទហ្នឹងយើងលើកមកលេងគួយយន់បងប្អូនគួយយន់ណាត់ទៅកាត់ខ្លួនរបស់យកនៅស្បាញ់ជូក្រូចូលបងប្អូនណាទីផងស្បាញ់ជូក្រូចូលបាទបងប្អូនស្បាញ់ជូក្រូចូលណាបាទមកនេះគឺស្បាញ់ជូក្រូចូលទឹកត្រីផ្អែមនៅវាជូជូបងប្អូននេះទឹកត្រីរស់ដែលយើងត្រៀមធ្វើម្ហូបតែនឹងអត់មានអីបងប្អូនមានតែម្ហូបណាដុតខ្នុលត្រីរស់ទឹកត្រីផ្អែមបាទនេះបន្លែនេះបន្លែត្រៀមមកស្រាច់ហើយបាទខ្ញុំមកចំណេញថតមកបងប្អូនថតមកទៅដាក់ផ្ទះខ្ញុំធ្វើមកថតមកដើរក៏ថតឯងលើមកបាទនេះបងប្អូនឃើញនេះតើត្រីស្រែចឹងជាតិបងប្អូនបើស្អីត្រីផ្សារខ្ញុំដឹងថាត្រីចិត្តពីស្រាច់ហ្នឹងហ្មងអានោះដែរដែរជាតិហ្មងជាតិបងប្អូននេះបាទទៀតមកទៀតខ្លះបាទនៅយើងប្រែបន្លែយើងទៀតបងប្អូនបាទយើងពុះប្រែបន្លែយើងទៀតបាទបន្លែខ្នុរបងប្អូនបន្លែខ្នុរយើងឥឡូវយើងស្រង់ត្រីមកហើយឥឡូវយើងប្រែវាខ្លាំងឥឡូវវាខ្លោយើងប្រែវាទៀតបាទយើងដាក់ត្រីយូរបាច់ត្រីផុយជ្រុលឯផុយដែរផុយហ្នឹងបាទឡបបូនយើងឥឡូវគេដាក់ត្រីចូលបងប្អូនត្រីនេះដាក់គេដាក់ចូលទៀតដើម្បីវាចាប់ជាតិហ៎បងប្អូនបងប្អូនគេដាក់ត្រីចូលដើម្បីវាចាប់ជាតិទៅណាបាទត្រីរស់ដុតជាមួយខ្នុរត្រីតែបងប្អូនហូបហ្នឹងមានចំណងជាយ៉ាង